bạn này nó lơ tụ mặt lệ chật chạy nhá bóng bồn chật chạy nhá nè lơ tụ men ta chỉ đấy bạn đi chùm non một mặt lệ nọt đi nâu còng hả cho cái mấy mình thế mình chọt thế áp chọt thế mình chọt thếผมสานสบายเลยตู่ในฐานะปอลาวไงนะตีสะเพียไปเนี่ยเจ๋งปอข้างกราวอย่าซาได้ปลื้อยไหมว่าไม่ว่าบางคนตู่สานตามหมดเลยจัดมุกเยอะmà còn chi vui ấy đây ăn chi để lâu ăn mê nó đây ăn chi đi để con mau muối của ta nên tung tới người ta chết chơi nhảy tự tăng mau muối chạm đi dần vô ba cặp san về là nghề làm còn lề bỏ dương cứ sạch bên tên này bỏ bộ tên phim mới xa này tù cả vòng hồ bạn đời ngày muối cứ mê quạt bàn nằm nhom đà cầm sàn trung bìnhรีจิตนีพนมเปญบ่อยืนคือมีในท่าเจนปีกลายได้สำหรับหายคือเพื่อดำนาต่อการก่อปิดโดยเจนปีก่อปิดเตอร์ต่อการก่อในรีให้ในเวลาเปโรเซียนี้คือบานลายจิตูดำใบมือเตสเพียบตามดองทะเลมีกุ้งบ่อยืนคือยังหาท่าทะเลบุญคือเมียนสอบคนละพีมันยุทธการไปรัสเซียบ้างไปยุคจำเป็นบ้างยมบ้านจับยุคในรูปทีมสหัสมุ่งจุดนู้นนำไปใจมาเลยป้องกันเอาในบ้านงานตัวสนาคือจังบางไฮคือทีมดอกบริจิตจัดทำบ้านได้บ้างทีมเซ็นตามดองทะเลบ้านทอดบางหายติดเตียนนี่คือเอาโบราณบ้านเคยหนึ่งติดติดเปลยกคือลูกออจะดาวเพลิงปอในเปลไตรให้หนึ่งตีเมย์แต่เปลี่ยนติดรีบหนึ่งออสดองกดบ่าไอ้ยังเมื่อเคยอย่างที่ทอมชลบุจังจมูกนกตีตึกแต่เมื่อตึกโดยจิบตีตึกปอคิวสงงัดทับบองโอนบ่านั่นคือบางประเด็นโยกในวิดีโอต่างๆนี่มาบังหายแจกจูนดาวบองโอนไปทุกสนากรอนจิกากำซานเลหรือก็กำจัดบองในสิ่งใดตุกรุยได้การเลิงในขนมเพลจัดบ่อยืงต่างๆนี่ปรัวทางชีวิตมนุษย์ยืงนี่บาสันติยืงมันเนี่ยใจแต่เด็กก็ตกตื้อvìมันบานสร้างในวัยใดเพื่อเอาชีวิตสระบำโปรงเต้คือมันอาจเพื่อเอาเพียบรีนี่การล้างบานเต้จังเรื่องคลายืงมันเตยโยตุกขนมจัดจานไปเต้เตยพิจิมประเด็นยกในรูปเพียบหรือวิดีโอละอสระบำโปรงในขนมประเทศกัมพูชียืงประเทศยืงสอบทั้งไงคือมีการริจำรานคลังเข้าปลายปีมาพย30 ชนะมุน
ហើយយើងមើលទៅជាពិសេសគឺបងប្អូនដែលធ្វើដំណើរមកកាន់រាជធានីភ្នំពេញគឺនៅមុខបរមរាជវាំងក៏មានសួនហើយនឹងតំបន់សួនផ្សេងទៀតដើម្បីទាក់ទាញភ្នែកភ្ញៀវជាតិនិងអន្តរជាតិមកទស្សនានៅក្នុងប្រជាណាចក្រកម្ពុជាយើងបាទនេះជាពេលយុគបដាហើយគឺវានេះអ្នកកើតទុកឬក៏កណូតអីចឹងទៅនេះរូបភាពរបស់គាត់នឹងឃើញលឹមវាអមជាមួយនឹងស្បៃរាត្រីផងបើសិនជាយើងបានស្ដាប់បទចែវទូកនេសាទកណ្ដាលអាត្រៀតលើផ្ទៃជលសាបាទក្រោមពលឺចន្ទឡាអានោះទៅវាធ្វើឲ្យយើងនឹងមានអារម្មណ៍សប្បាយរីករាយបណ្ដាលអារម្មណ៍ទៅតាមសូរស័ព្ទនៃបទចម្រៀងហើយក៏នឹកឃើញអំពីអតីតកាលផងនិងបច្ចុប្បន្នកាលផងដែលកើតឡើងនៅក្នុងជីវិតមនុស្សយើងម្នាក់អញ្ចឹងទៅនេះគឺខ្ញុំចាប់យករូបភាពទាំងអស់នេះមកគឺដើម្បីចង់បង្ហាញឲ្យបងប្អូនដែលបានអញ្ជើញមកលេងនៅរាជធានីភ្នំពេញហើយកុំភ្លេចជិះទូកកំសាន្តផងហើយទូកទេសចររបស់យើងនឹងវាមិនថ្លៃទេបងប្អូនសម្បត្តិគឺម្នាក់តែ 5,000 រៀលទេបាទហើយចៅទូកលើទូកដឬមិនមែនទឹកតាមទីដែលអូថាគេឆ្លងសន្តាននោះជាការលើកកម្ពស់វិស័យទេសចរណ៍ខ្មែរផងហើយក៏ជាការចែករំលែកនៅបទពិសោធន៍ឬក៏វីដេអូល្អដល់ភ្ញៀវជាតិនិងអន្តរជាតិដែលមានគោលបំណងចង់មកទស្សនានៅក្នុងប្រជាណាចក្រកម្ពុជាយើងហើយពេលដែលយើងឃើញពន្លឺភ្លើងជះទៅតាមអាគារនឹងមកវាមើលទៅតាមរស័ព្ទនៃរលកទឹកទៅឃើញពណ៌ចម្រុះស្អាតណាបងប្អូនឃើញមែនទេណាពណ៌ចម្រុះនឹងគួរឲ្យចង់គយគន់គួរឲ្យចង់ទស្សនាវាតិចនៅខ្សែនេត្រារបស់យើងបាទធ្វើឲ្យកែវភ្នែករបស់យើងនឹងតិចល្អហើយនិយាយពីស្ពានកោះនរាហ្នឹងគឺថ្នាក់ដឹកនាំបានរចនាដោយពន្លឺភ្លើងជាបែបទង់ជាតិនៃប្រជាណាចក្រកម្ពុជានេះខ្ញុំស៊ូមឲ្យបងប្អូនបានមើលទៅឃើញដូចទង់ជាតិនៃប្រជាណាចក្រកម្ពុជាទេគឺស្អាតតែម្ដងគិតទៅពួកវិស្វករគឺគាត់ពូកែមែនបាទទាញជាខ្សែទេហើយគេរចនាដោយភ្លើងទៅចេញជារូបទង់ជាតិដែលបងប្អូនបានផ្ដិតយកនៅរូបសំខាន់នានាថតទុកជាអនុស្សាវរីយ៍ឬក៏ផ្ញើឲ្យមិត្តភ័ក្តិទស្សនាអីចឹងឃើញទេបាទក្រោយពីចុះពីទូកទៅក៏ធ្វើឲ្យអារម្មណ៍ហ្នឹងហត់ដែរនៅលើទូកក៏ហូបបានខ្លះដែរអញ្ចឹងហើយក៏មកបន្ថែមនៅអាហារនៅក្នុងតំបន់កោះនារីយើងនឹងឯងដើម្បីដាក់បំពេញបេនគឺកុំឲ្យកាពះនឹងវាទំនេរពេកកុំឲ្យវាស្រែកគោពេកហ្នឹងមកតិចទៀតចឹងទៅញ៉ាំអាហារជុំជាមួយមេចឹងទៅហើយក៏សូមអរគុណច្រើនបងប្អូនដែលទស្សនាវីដេអូខ្ញុំកុំភ្លេច Subscribe ផងបាទសូមអរគុណជូនពរសំណាងល្អគ្រប់គ្នា